ប៉ាន់ប៉ូអ្នកគ្រូចឈ្មោះអីដែរព្រះស៊ីណាប៉ូហើយអ្នកគ្រូសប្តាហ៍ថ្ងៃបង្រៀនភាសាបាលីប្រសង់បង្រៀនប្រមាណថ្នាក់ប្រមាណម៉ោងដែរនៅថ្នាក់បឋមសិក្សានោះបាន2ថ្នាក់ហើយនឹងថ្នាក់អនុវិទ្យាល័យនៅថ្នាក់ទី7នៅសារាមរិទ្ធដែរណាហ្នឹងហើយបងហើយអ្នកគ្រូបានសិក្សាភាសាបាលីប៉ុន្មានឆ្នាំដែរខ្ញុំកណាបានសិក្សាភាសាបាលីហ្នឹងចំនួន10ឆ្នាំលោកគ្រូ10ឆ្នាំបងហើយសិក្សានៅទីណាខ្ញុំកណាបានសិក្សានៅបឋមសិក្សាពុទ្ធិកបឋមសិក្សានៅជិតផ្ទះឯស្រុកនោះបានមួយឆ្នាំទេប្រឡងមកដល់ពេលបានមកប្រឡងជាប់ចូលរៀននៅអនុវិទ្យាល័យព្រះសារាមរិទ្ធហ្នឹងបានរៀនបន្តទៀតហ្នឹងរហូតដល់ចប់វិទ្យាល័យខ្ញុំកណាក៏បានប្រឡងចូលរៀនថ្នាក់បរិញ្ញាបត្រឯកទេសភាសាបាលីនៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជឥឡូវអ្នកគ្រូរៀនដល់ណាហើយឥឡូវខ្ញុំកណាបានបញ្ចប់ថ្នាក់បរិញ្ញាបត្រហ្នឹងហើយលោកគ្រូផ្នែកភាសាបាលីណាផ្នែកភាសាបាលីហើយមានចំណាប់អារម្មណ៍ឬក៏ការគិតឃើញយ៉ាងម៉េចដែរបានអ្នកគ្រូឆ្លាញ់និងចូលចិត្តរៀនភាសាបាលីរហូតមកដល់ចាប់អាជីពបង្រៀនភាសាបាលីនេះគណៈអ្នកគ្រូខ្ញុំគណៈដែលបានឆ្លាញ់ភាសាបាលីពីដំបូងនោះគឺដោយសារតែមានលោកតារបស់ខ្ញុំគណៈហ្នឹងគាត់ជាគ្រូបង្រៀនភាសាបាលីដល់អញ្ចឹងទៅគាត់ក៏ជួយបង្រៀនភាសាបាលីទៅវេជ្ជករហ្នឹងគឺឲ្យខ្ញុំគណៈសូត្រដូចជាអ្នកមាសការ3បាត់អញ្ចឹងហើយខ្ញុំគណៈក៏អត់បានដឹងថាវេជ្ជករបាលីដែរក៏ចេះតែសូត្រទៅដែលគាត់ប្រាប់ថាធម៌ហ្នឹងជាធម៌សម្រាប់គេថ្វាយបង្គំព្រះដោយសារតែគាត់ប្រាប់ខ្ញុំគណៈអញ្ចឹងព្រោះថាគាត់បានឲ្យខ្ញុំគណៈទៅរៀនខ្ញុំគណៈអត់ទៅខ្ញុំគណៈថាដឹងទៅរៀនយ៉ាងម៉េចកើតជាមួយប្រសងព្រោះយើងស្រីអញ្ចឹងខ្លាចមានទុំមានអីអញ្ចឹងគាត់ថាអត់មានទុំទេបើយើងទៅរៀនគាត់ថាយើងទៅធ្វើអីខុសឆ្គងជាមួយនឹងប្រសងទៅមានទុំតែខ្ញុំគណៈនៅតែអត់ស្ដាប់ពាក្យគាត់នៅតែអត់ព្រមអញ្ចឹងគាត់ក៏ធ្វើលេសថាឲ្យរៀនសូត្រធម៌ហ្នឹងទៅជាធម៌ថ្វាយបង្គំព្រះព្រោះខ្ញុំគណៈចូលចិត្តថ្វាយបង្គំព្រះព្រោះថាប្រពន្ធជាម្ចាស់កាលណាយើងថ្វាយបង្គំទៅនឹងបានបុណ្យកុសលច្រើនដល់អញ្ចឹងដល់រៀនសូត្រដល់អក្សរដល់អីអញ្ចឹងទៅក៏ថ្ងៃមួយក៏បានលោកតានៅចិត្តផ្ទះហ្នឹងគាត់ជាមិត្តភក្តិកាលពីបុរដូចគ្នានោះក៏មកលេងក៏លោកតាខ្ញុំគណៈហ្នឹងក៏បានឲ្យខ្ញុំគណៈហ្នឹងទៅរៀនដោយផ្ញើតាមលោកតាហ្នឹងដល់អញ្ចឹងខ្ញុំគណៈក៏លោកតាចេះតែជឿច្រើនដងក៏ចេះតែទៅហ្នឹងទៅទាំងបង្ខំចិត្តទេមិនតែចិត្តខ្លួនឯងទេតែដល់ពេលទៅដល់ចូលក្នុងថ្នាក់រៀនបានមួយថ្ងៃពីរថ្ងៃបីថ្ងៃការសូត្រមេរៀនហ្នឹងគឺវាខ្ញុំគណៈចេះអស់ហើយដល់ដឹងថាខ្លួនចេះដល់អញ្ចឹងធ្វើឲ្យខ្ញុំគណៈនឹងខ្លាចជាសិស្សពូកែប្រចាំថ្នាក់អញ្ចឹងហើយខ្ញុំគណៈក៏មានចិត្តត្រេកអរសប្បាយរីករាយនឹងការសិក្សារៀនសូត្រនឹងដោយស្រឡាញ់ពុទ្ធសាសនាផងដោយការរៀនរបស់ខ្លួននឹងក៏បានល្អអញ្ចឹងទៅក៏ជាប់ចិត្តដិតអារម្មណ៍ដោយតាំងពីនោះមកគ្មានការលើណាយទេគំចាស់គណៈសូមសង្ឃឹមថាអ្នកគ្រូនឹងបន្តការងារនេះបន្តទៅមុខទៀតហើយនឹងបានជាគំរូដល់ស្ត្រីទាំងឡាយដទៃដែលគាត់គ្រប់ស្រឡាញ់ពុទ្ធសាសនាហើយប៉ុន្តែគាត់មានទឹកចិត្តស្ទាក់ស្ទើរក្នុងការសិក្សាបន្តឬក៏ក្នុងការបង្រៀនអញ្ចឹងណាអញ្ចឹងសូមលើកទឹកចិត្តស្ត្រីគ្រប់រូបក្លាហានហើយជាយាមបន្ថែមទៀតនៅលើការសិក្សាផ្នែកបុតិកៈនេះបងអញ្ចឹងសូមអរគុណច្រើនអ្នកគ្រូណាបងចម្រើនតលេរបង